بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بقول مسلم تقاحي تسر الله نكنو مسألة موي كنتم نو مسألة نتأتون بانيها الزكاة نجل تايد من كا សួរដេញដោលគ្នាអំពីមេសាឡានេះហើយមេសាឡានេះមិនធំគឺជាមេសាឡាតូចមួយដែលស្ថិតនៅក្នុងជើងកោងមេសាឡាដែលមានការគិលគ្នារវាងសាសនាវិទូអ៊ីស្លាមមានន័យថាជាការយល់ឃើញខុសគ្នានោះគឺមេសាឡាដែលតាក់ទងនឹងប្រពន្ធឬក៏កូនថាតើហ្សាកាត់ហ្វីត្រាស់នេះប្រពន្ធសកម្មរបស់ប្រពន្ធជាបន្ទុករបស់ប្តីឬក៏ប្រពន្ធជាអ្នកដែលត្រូវដោះស្រាយសកម្មភាពត្រាស់ដោយខ្លួនឯងដូចគ្នាដែរកូននៅក្នុងបន្ទុករបស់ឪពុកម្តាយតើឪពុកជាអ្នកទទួលខុសត្រូវចំពោះសកម្មរបស់កូនឬក៏កូនជាអ្នកដែលត្រូវចេញសកម្មភាពត្រាស់ដោយខ្លួនឯងក្នុងពេលដែលខ្លួនមានលទ្ធភាពនេះគឺជាមសាឡាមីហាយគឺឧឡាមមានការគិលគ្នាត្រង់ទស្សនៈមាន2ទស្សនៈគឺទស្សនៈទី1គឺបានលើកឡើងថាហ្សាកាត់ហ្វីត្រាស់នេះឬក៏បុគ្គលម្នាក់ចាំបាច់ត្រូវចេញហ្សាកាត់ហ្វីត្រាស់ដោយខ្លួនឯងហើយនឹងចេញឲ្យឬក៏ទទួលបន្ទុកចេញឲ្យជំនួសបុគ្គលណាហើយដែលស្ថិតនៅក្រោមការណាត់ប្រកាសការគ្រប់គ្រងជីវភាពរបស់បុគ្គលនោះដូចជាប្រពន្ធមិនបន្ទុករបស់ប្រពន្ធគឺប្តីវលអ៊ីបនូហើយកូនប្រុសឬក៏កូនបន្ទុករបស់កូនគឺឪពុកអញ្ចឹងទស្សនៈនេះគឺស្ថិតនៅក្នុងមាសឥមាមហានាប៊ីឡាដោយលើកឡើងនៅហេតុផលដែលទាក់ទងនឹងបញ្ហាទស្សនៈរបស់ទី1នេះគឺលើកឡើងនៅផលអំណាចដែលជាហេតុផលដែលត្រូវចេញសកម្មរៀងខ្លួនហើយនឹងអ្នកទៅទូខទៅចំពោះអ្នកដែលត្រង់អវត្តរបស់ខ្លួនទៀតដោយគេលើកឡើងនៅហេតុការលើកឡើងហេតុមួយដែលនាំមកដោយអ៊ីបនូអ៊ូម៉ាររ៉ាឌីអល់ឡោះអានហ៊ូម៉ាអានណាប៊ីសល្លឡោះអាឡៃហ៊ីសឡាមបាកាលាអាឌូសដកាតុលហ្វីត្រីអំមិនតមូនូនមានន័យថាចូលពួកអ្នកបំពេញនៅសដកាអាលហ្វីត្រីមានន័យថាសកាហ្វីត្រីចំពោះបុគ្គលណាហើយឬក៏ចំនួនបុគ្គលណាហើយដែលខ្លួនជាពលអ្នកជាអ្នកដែលគ្រប់គ្រងជាអ្នកដែលផ្ដល់នៅប្រកបអញ្ចឹងហាឌីសនេះមានការលើកឡើងរបស់ឧឡាម៉ាថាវាជាហាឌីសដុអ៊ីហ្វដែលមិនអាចយកមកធ្វើជាផតតាមបានទេដោយហេតុថាប្រសិនបើហាឌីសនេះជាហាឌីសដែលសហីត្រឹមត្រូវមិនមានការខិលឧឡាម៉ារវាងថាហាឌីសដែលដុអ៊ីហ្វហាឌីសដែលមិនអាចយកធ្វើជាផតតាមបានទេនោះច្បាស់ជាមិនមានទស្សនៈទី2ទេព្រោះទស្សនៈទី2ផ្ទុយពីនេះទុយពីនេះអញ្ចឹងហើយបានជាអលមាលើកឡើងថានេះមិនអាចយកមកធ្វើជាអំណះអំណាបានទេដែលដូចជាឈ្មោះដារុគុតនីវ៉ាបៃហាគីវ៉ាអ៊ីបនុលអារ៉ាប៊ីវ៉ាអ៊ីហ្ហាប៊ីវ៉ាណាវ៉ាវីវ៉ាអ៊ីបនុហាយ៉ាត់បាយហ៊ីមតាមឯកសារនេះគឺអ្នកទាំងអស់នេះគឺជាអ្នកដែលចាត់ទុកថានេះជាហាឌីសដូអ៊ីហ៍ដូច្នេះមិនអាចយកមកធ្វើជាអំណះអំណាសម្រាប់ការយល់ឃើញរបស់ទស្សនៈទី1បានទេក៏ប៉ុន្តែវាក៏ជាសម្រាប់ទស្សនៈទី1នេះក៏វាជាការជ្រើសរើសរបស់ឧឡាម៉ា
លុយណាតៃម៉ាសម្រាប់ iftar ដែលយល់ថាចាំបាច់លើប្តីត្រូវតែទទួលខុសត្រូវចំពោះការជិះសកម្មពីត្រាណាអានេះគឺជាអ្វីដែលគឺការជ្រើសរើសរបស់លុយណាតៃម៉ាផងដែរហើយវាក៏ជាការជ្រើសរើសរបស់អ៊ុលម៉ាមូអាសរ៉ាអ៊ុលម៉ាសម័យនេះគឺសេះប៊ីនបើសរ៉ាហ៊ីម៉ាហ៊ុមុលឡោះដែលលោកបានបញ្ជាក់នៅក្នុងហ្វាតវ៉ារបស់លោកថាប្តីឬក៏អ្នកដែលនៅទទួលខុសត្រូវសម្រាប់ការគ្រប់គងគឺត្រូវតែទទួលខុសត្រូវចំពោះសកម្មភាពត្រាស់របស់ណាអញ្ចឹងមានន័យថាប្តីទទួលសកម្មភាពត្រាស់របស់ប្រពន្ធហើយឪពុកជាអ្នកដែលទទួលខុសត្រូវចំពោះសកម្មភាពរបស់កូនដែលនៅក្នុងបន្ទុករបស់ខ្លួននេះគឺជាទស្សនៈទី1ដែលលើកឡើងដែលឡាយសម្រាប់ទស្សនៈទី2គឺវាផ្ទុយពីទស្សនៈទី1ដោយសារការលើកឡើងរបស់ពួកគាត់ថាចំពោះសកម្មភាពត្រាស់នេះគឺមិនចាំបាច់លើបុគ្គលណាមួយត្រូវចេញសកម្មភាពត្រាស់ឲ្យអ្នកផ្សេងទេមានន័យថាអ្នកណាមានលទ្ធភាពបុគ្គលណាមានលទ្ធភាពគឺត្រូវតែទទួលខុសត្រូវសម្រាប់តែខ្លួនឯងតែប៉ុណ្ណោះគុំមិនមានបន្ទុកដែលត្រូវទទួលខុសត្រូវចំពោះអ្នកផ្សេងបាទអ្នកផ្សេងបាទទេនៅក្នុងឯកសារនេះបង្ហាញថានេះគឺជាមេរៀនរបស់ម៉ាំហើយនៅពីថានៅក្រុមមេដាអ៊ីម៉ាហានាហ្វីយ៉ាជាអំណះអំណាងរបស់ទស្សនៈទី2នេះគឺគេយកហាឌីសអ៊ីប្រូម៉ារ៉ាឌីយ៉ាឡោះអានហូម៉ាដែលអ៊ីប្រូម៉ាបាននិយាយថាហ្វារ៉ាដរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីសសាឡាមអលហ្វីត្រីហ្សាកាតអលហ្វីត្រីសោអានមីនតាមរិនអូសោអានមីនឆាអ៊ីរិនអាឡាលអាប់ឌីវលហ្វរីវលហ្សាកានីវលហ៊ុនសាវសាហ្គីរវលកាបីមីនមូស្លីមីនរបស់ហូមូស្លីមរបស់បូខារីរបស់មូស្លីមជាហាឌីសនេះគឺដូចដែលយើងបានដំណឹងគ្នាអំពីសមាសភាពដែលរ៉ាស៊ូលសាឡាមបានកំណត់ការហ្សាកាតអោហ្សាកាតពីត្រាស់កំណត់សម្រាប់ការបុគ្គលដែលជាប់ហ្សាកាតពីត្រាស់ចឹងក្នុងហាឌីសនេះគឺមានន័យថារ៉ាស៊ូលសាឡាមលោកបានដាក់កាតព្វកិច្ចហ្សាកាតពីត្រាស់នេះគឺមួយកន្តាំងអំពីផ្លែរ៉ូម៉ានិងឬក៏មួយកន្តាំងអំពីស្រូវបាឡេដែលដាក់បន្ទុកនេះទៅលើបំរើរបស់ទ្រង់ដែលជាបំរើរបស់គេដែលថ្លៃនេះឬក៏អ្នកដែលមានសេរីភាពឬក៏ជាបរិភេទឬក៏ជាស្ត្រីភេទឬក៏វ័យក្មេងឬក៏វ័យចំណាស់មានន័យថាចូលទាំងអស់ក្នុងចំណោមអ្នកមូស្លីមដែលមានសមាសភាពនេះគឺចូលនៅក្នុងបន្ទុកនៃការចប់សកម្មភាពត្រាស់ចេះទាំងអស់ចឹងសម្រាប់ទស្សនៈទី2នេះគាត់យល់ឃើញថាគាត់ពិពណ៌នាថាអ្វីដែលរស់របស់អាបានរំលឹកអំពី1 នេះសម្រាប់ខ្ញុំអំញមិញនេះគឺជាអ្នកដែលរស់របស់ថាគឺជាអ្នកដែលបញ្ជាក់ត្រូវតែជាប់សកម្មអញ្ចឹងវាជាលក្ខណៈបុគ្គល1ទៅការរៀបរាប់អំញមិញនៅក្នុងអាទិញឯងនេះជាការបកស្រាយរបស់លោករបស់ពួកគាត់ហើយវាជាជំរឿនរបស់អ៊ុលម៉ាមូអាសរ៉ាដែលជាសូសៃមីនរ៉ាហ៊ីម៉ាហ៊ុលឡោះដែលបញ្ជាក់នៅក្នុងគីតាបឆារ៉ុលមុនទីអឡាហ្សាដុលមុស្តាហ្វារបស់លោកតែថាជាការត្រឹមត្រូវនោះពាក់ព័ន្ធនឹងសកម្មភាពត្រាស់គឺចាំបាច់ទៅលើបុគ្គលរៀងខ្លួនណាអញ្ចឹងបើសិនជាប្រពន្ធក៏ត្រូវទទួលខុសត្រូវសម្រាប់ខ្លួនគាត់ហើយបើសិនជាឪពុកក៏ទទួលខុសត្រូវសម្រាប់ខ្លួនគាត់ដូចនេះដែរកូនគឺទទួលបន្ទុករៀងខ្លួនមិនចាំបាច់លើបុគ្គលណាម្នាក់ចេញសកម្មឬក៏ទទួលបន្ទុកសកម្មជំនួសប្រពន្ធឬក៏អ្នកជិតឬក៏សាច់ញាតិណាមួយទេពីព្រោះកតបកិច្ចឬកធាតដើមនៃកតបកិច្ចសកម្មនេះគឺសម្រាប់បុគ្គលម្នាក់ដោយរូបគេផ្ទាល់នេះគឺជាអ្វីដែលជាការលើកឡើងរបស់សិស្សនៅក្នុងឯកសារនេះ
ហើយយើងឃើញថាអ្វីដែលជាបានលើកឡើងទៅយើងរបស់របស់របស់នៅក្នុងទីតាំងរបស់លោកសាមមុនទៀតនេះគឺលោកថាប្រសិនបាទហ្សាកាត់ហ្វីត្រាស់នេះឬក៏ហ្សាកាត់ហ្វីត្រាស់របស់ប្រពន្ធវាជាបន្ទុករបស់ប្តីឬហ្សាកាត់ហ្វីត្រាស់របស់កូនវាជាបន្ទុករបស់ឪពុកទៀតនោះមានន័យថាប្តីត្រូវទទួលកំហុសជំនួសប្រពន្ធឬក៏ឪពុកត្រូវទទួលជំនួសកំហុសជំនួសកូនតែនៅក្នុងសាសនាអ៊ីស្លាមគាត់លើកឡើងថាអល់ឡោះបានមានបន្ទូលថាវ៉ាឡាតាជីវ៉ាជីរ៉ាទូវិសរអុក្រមានន័យថាគ្មានបុគ្គលណាម្នាក់ទទួលបន្ទុកឬក៏ទទួលកំហុសជំនួសបុគ្គលណាទេអ្នកណាធ្វើអ្នកនឹងទទួលខុសត្រូវខ្លួនឯងអ្នកណាចាប់កតបកិច្ចអ្នកនឹងត្រូវតែបំពេញកតបកិច្ចខ្លួនឯងនេះគឺជាហេតុផលដែលទេសនាទី2បានលើកឡើងភ្ជាប់មកជាមួយនឹងហេតុដែលសហេដោយដែលបានសូត្រអំបីវិញនោះគឺជាទេសនារបស់ពួកគាត់អញ្ចឹងចំណុចនេះយើងឃើញថាមានការលើកឡើងខុសគ្នារវាងអ៊ុលម៉ាអ៊ីស្លាមដែលយល់ទៅលើមសាលនេះអញ្ចឹងប្រសិនបើយើងជ្រើសរើសយកចំណុចមួយណាវាជាសិទ្ធិរបស់យើងដែលទទួលដែលជាអ្នកដែលត្រូវអាចយកមកអនុវត្តក៏ប៉ុន្តែប្រសិនបើយើងមើលទៅលើភាពចំណេញសម្រាប់អ្នកដែលទទួលបាននៅហ្សាកាត់ហ្វីត្រាស់មានន័យថាអ្នកក្រអ្នកខ្វះខាតពេលណាហើយដែលយើងប្រកាន់យកទស្សនៈទី1ដែលនិយាយថាពេលណាហើយដែលទស្សនៈទី1ដែលលើកឡើងថាប្រពន្ធឬក៏កូនជាបន្ទុករបស់អ្នកដែលមានភារកិច្ចចិញ្ចឹមនោះមានន័យថាវាចំណេញដល់អ្នកដែលក្រីក្រអ្នកខ្វះខាតពីព្រោះជួនកាលកូនគាត់មានលទ្ធភាពដែរប្រពន្ធក្នុងបន្ទុកពេលខ្លះគ្រួសារខ្លះប្រពន្ធខ្លះក៏អត់មានអ្វីសម្រាប់ភីសំណល់ពីអសល់ពីការប្រើប្រាស់របស់គាត់រហូតដល់ជាប់សកម្មភាពនេះអត់មានពុទ្ធិដល់ទៅលើប្តីទាំងអស់ចេះកន្លែងនេះប្រសិនបើជាការជឿនឹងយន្តសនៈទី1វាចំណេញដល់អ្នកដែលទទួលបាននៅសកម្មភាពនេះមានន័យថាវាទទួលបានច្រើនតែបើជឿនឹងយន្តសនៈទី2មានន័យថាបើដូចជាកូនបើគាត់អត់មានលទ្ធភាពក្នុងបន្ទុកគឺមានន័យថាគាត់អត់ចប់ដល់គាត់ចប់ទេមានន័យថាឪពុកមិនចេញឲ្យទេមានន័យថាវាចំនួនរបស់សកម្មភាពវាត្រូវថយចុះចេះនេះគឺជាអ្វីដែលសូមលើកឡើងសម្រាប់ទស្សនៈទី2នេះហើយសម្រាប់ខ្ញុំនឹងផ្ទាល់នឹងយល់ឃើញថាគួរតែជ្រើសរើសយន្តទស្សនៈទី1ព្រោះដោយសារអីសារភាពចំណេញសម្រាប់អ្នកដែលនៅក្រោមអាវាតនៃការពុតនៃការគ្រប់គ្រងរបស់យើងជាឪពុកឬក៏របស់យើងជាប្តីប៉ុន្តែយើងសង្កេតឃើញថាជាក់ស្ដែងការអនុវត្តរបស់មនុស្សនៅពេលបច្ចុប្បន្ននេះយើងឃើញថាភាគច្រើនគឺយកតាមទស្សនៈទី1ហើយព្រោះដោយសារអីយើងឃើញថាបើសិនជាប្តីគឺចេញហើយគឺចេញឲ្យទាំងអស់ឪពុកក៏ដូចគ្នាដែរបើថាចេញវិសាកាភិត្រាស់គឺម្នាក់មកតាមមកកូនប្រមាណនេះគឺរាប់ចំនួនប៉ុណ្ណឹងច្រកអង្គតាមនេះគឺធ្វើការសន្តិបាតតែប្រកអានេះគេហៅថាវិជាអ្វីដែលជាភាពជាក់ស្ដែងដែលកើតឡើងសម្រាប់ការអនុវត្តរបស់អ្នកដែលអ្នកដែលគ្រប់គ្រងអ្នកដែលត្រូវអវត្តរបស់ខ្លួនចឹងចំណុចនេះគឺវាជាការងារទូលាយសម្រាប់យើងចឹងជាការប្រសាបើសិនជាយើងមានលទ្ធភាពសម្រាប់អ្នកដែលគ្រប់គ្រងនោះគឺក៏បីគេញឲ្យទាំងអស់ទៅអានេះជាការមួយដែរដែលប្រសាប៉ុន្តែបើសិនជាលទ្ធភាពមិនមានទេគឺទៅតាមកម្រិតដែលយើងអាចធ្វើទៅបានអ៊ីនសាអល់ឡោះគឺយើងប្រកាសជាទទួលបានបរិការនៃរ៉ហ្មាត់ពីអល់ឡោះគុសុបអានតាឡាهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته